សួស្តីអ្នកនាងបាទក្នុងវីដេអូនេះគឺខ្ញុំធ្វើបង្ហាញអំពីរបៀបធ្វើឲ្យចំណងជើងមានចលនាគឺរត់មួយតួអក្សរដល់មួយតួអក្សរបាទតាមកម្មវិធី Adobe Premiere Pro ដូច្នេះយើងចូលទៅទាំងអស់គ្នាបាទឥឡូវខ្ញុំបានសរសេរវាហើយគឺ Text Title Animation បាទដើម្បីធ្វើឲ្យមានចលនាយើងចូលទៅ Effect Control យើងរកពី Opacity តោះមកយើងជ្រើសយក Mask យើង select លើ Mask យើងទាញឲ្យខុតនឹងអក្សរខាងដើមហ្នឹងយើងទាញ select ដែរយើងទាញផុតអក្សរបាទបន្ទាប់មកយើងរុញម៉ាស់មកខាងឆ្វេងឲ្យផុតបាទផុតនឹងអក្សរបាទយកប៉ុណ្ណឹងចុះបន្ទាប់មកយើងឈរនៅលើ mask cut យើងចុច keyframe មួយបាទយើងរំកិល playhead មកមុខបន្តិចតាមការកំណត់របស់យើងបន្ទាប់មកខ្ញុំឈរនៅលើ mask ដើម្បីជាសញ្ញានេះយើងទាញមុខវិញបាទនេះគឺម្ដងមួយតួអក្សរម្ដងមួយតួអក្សរបាទតមកខ្ញុំរំកិល playhead មុខបន្តិច keyframe នៅលើ diamond នេះបាទជាមួយខ្ញុំរំកិលតមកខ្ញុំឈរនៅលើ mask ណាខ្ញុំរំកិលសញ្ញា mask ហ្នឹងទៅចុងផុតនៃតួអក្សរចំណងជើងបាទអញ្ចឹងខ្ញុំចាប់ដើម play មើលទាញ play មកខាងដើមបាទខ្ញុំ play បាទនេះបងប្អូនបាទ Text Title Animation បាទវីដេអូនេះខ្ញុំសូមបញ្ចប់ហើយបាទសូមអរគុណសូមជម្រាបលា